ប្រៃមិនជាទីមេត្រីផ្អើលពេញក្រុងតែកងឡានរៀបកំរងចម្រិតប្លន់ th ៅកែតែ th ៅកែដឹងមុនបដឹងកំឡាំងពេលអឹមសំងំចាំក្នុងផ្ទះក្រុមជនសង្ស័យមកធ្វើសកម្មភាពក៏បាញ់តដៃគ្នាស្លាប់ជនសង្ស័យ4នាក់រីតិនេះភ្នំពេញជនសង្ស័យចំនួន4នាក់ត្រូវបានកំឡាំងសម្បត្តិកញបង្ក្រាបនឹងការពេលខ្លួនដោយបាញ់ តបតរហូតជនសង្ស័យទាំង4នាក់បានស្លាប់ជាបន្តបន្តនៅក្នុងភូមិក្រឹសមួយកន្លែងស្ថិតនៅបុរីអង្គរភ្នំពេញខណ្ឌសែនសុខរាជធានីភ្នំពេញកាលពីវេលាម៉ោងប្រមាណ11:30នាទីព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2021គណៈជនសង្ស័យបានចូលធ្វើសកម្មភាពចេះស្ដែងប្រពន្ធពលរដ្ឋមេបកធម្មបានឲ្យដឹងថាជនសង្ស័យទាំង4នាក់ក្នុងនោះមានម្នាក់ជាអតីតតៃកងឡានហើយជាអ្នកការពារថៅកែផ្ទាល់ បានរៀបចំគម្រោងជាមួយបាក់ពួកដោយប៉ងចាប់ចម្រិតយកប្រាក់1លានដុល្លារបើមិនបានពួកគេនឹងសម្លាប់ថៅកែនិងប្រពន្ធថៅកែនិងអ្នកបំរើទាំងអស់នៅក្នុងភូមិក្រឹសនោះតាមរយៈការឲ្យដំរុយនឹងថៅកែបានដឹងពីផែនការមុនក៏បានបដឹងទៅកំឡុងសមតិកញកងរេកអាវុធហັດរេកធនេភ្នំពេញមុនពេល ពួតជនសង្ស័យមកធ្វើសកម្មភាព3ទៅ4ថ្ងៃមុនដោយកម្លាំងពួនសំងំនៅក្នុងភូមិមកក្រឹម្ចាស់រោងក្រោះរួចជាស្រ័យរោងចាំក្រុមជនសង្ស័យមកធ្វើសកម្មភាពជាក់ស្ដែងថាកែដែលជាជនរោងក្រោះមានឈ្មោះថាម៉ៅហួរអាយុ58ឆ្នាំ ជាអតីតប្រធានសាខាអក្សរសិនិកខេត្តកំពង់ចាមនឹងជាពាណិជ្ជករមួយរូបដែលមានទ្រព្យសម្បត្តិដុកស្ដំចំនួនដីនលាយផ្គត់ផ្គង់អក្សរសិនិកនៅតាមបណ្ដាខេត្តមួយចំនួនដោយតាមការក្រងតង់របស់ក្រមជន់សងសាយពួកគេមានគ្នា4នាក់ប្រដាប់ដោយកំភ្លើង3ដំអាការ47 1ដំនិងកំភ្លើងខ្លី2ដំបានជីយរថយន្តមួយគ្រឿងជួលមុខភូមិគ្រឹះរបស់ជនរងគ្រោះ ដោយសារជន់សងសៃជាតៃកងឡានជន់រងគ្រោះបានស្គាល់លេខផ្ទះលេខផ្លូវតើបសន្តិសុខបូរីដែលមិនបានដឹងរឿងសោះអោយចូលមកគណៈចូលមកដល់ផ្ទះរបស់ជន់រងគ្រោះពួកគេក៏បានធ្វើសកម្មភាពផ្លោះរបងចូលជាបន្តបន្ទាត់និងបាញ់តបតជាមួយសមាជិកឲ្យសមាជិកបានប្រើប្រាស់សិទ្ធិការពារខ្លួនបណ្ដាលឲ្យជន់សងសៃទាំងអស់បានស្លាប់ លោកឧក դ មសនីឯងរត់ស្រៀងបានឲ្យដឹងថាលោកបានដឹកនាំកម្លាំងផ្ទាល់ចោះបង្រ្កាបករណីនេះដោយឧក្រិដ្ឋជន4នាក់បានរៀបផែនការចម្រិតយកប្រាក់1លានដុល្លារជាមុនតើប្លន់សម្លាប់ម្ចាស់ផ្ទះទាំងប្តីទាំងប្រពន្ធនិងកូនឆ្នួល2នាក់ជាក្រោយក្នុងករណីប្លន់នេះឧក្រិដ្ឋជនទាំង4នាក់បានប្រើប្រាស់កំភ្លើងវែង AK 1ដុំនិងកំភ្លើងខ្លី2ដុំបាញ់ស្រោច មកលឺសមតិកញកងកម្លាំងរេកអាវុធហាន់រេកធនីភ្នំពេញហើយក៏បានប្រសិនការពៀរខ្លួនបាញ់តបតត្រឡប់ទៅវិញបណ្ដាលឲ្យក្រុមអុកក្រិតជនតាម4នាក់ស្លាប់នៅនឹងកន្លែងចានេះគឺជាករណីមួយដល់ផ្អើលក្រុងតែម្ដងដោយកងកម្លាំងដែលសំងំនៅក្នុងផ្ទះជួលរោងគ្រូបានបាញ់សម្លាប់ជនសង្ស័យចំនួន4នាក់ដែលធ្វើសកម្មភាព ចូលចម្រិតទៀតប្រាក់1លានដុល្លារពីជនរងគ្រោះនេះជារឿងរ៉ាវមួយដែលកំពុងតែល្បីក៏ក្រើកពេញបណ្ដាញសង្គមតែម្ដងដែលជនសង្ស័យមួយរួមគឺជាអតីតតៃកងឡានរបស់ថាកែមកចាស់ផ្ទះនេះតែម្ដងតើបធ្វើឲ្យសាន់ដិសុងដែលជាពីនៅខាងមុខបុរីអនុញ្ញាតឲ្យចូលមកហើយនេះក៏ជារឿងរ៉ាវមួយដាស់តឿនចម្ពោះ បងប្អូនយើងមួយចំនួនឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះមនុស្សជុំវិញខ្លួនដែលមិនគួរទុកចាត់ឡើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា